គេមិនឲ្យយើងធ្វើអីពាជ្ញាគេមិនឲ្យធ្វើអីយើងចាំដល់ថ្ងៃទឹកដល់ច្រមុះបានធ្វើគេឲ្យធ្វើតិចតិចតិចជាប្រចាំរងថ្ងៃទៅសេកត់ត្រាជារងថ្ងៃដោះស្រាយបញ្ហាជារងថ្ងៃចំណុចទី1ដែលប្រជាជនអាស៊ីជាក្នុងខ្មែរយើងខ្វះខាតអឺចាប់ពាក្យមកជាប់ឲ្យធ្វើវាបានព្រោះអាហ្នឹងវាធ្វើបាននេះយើងចាញ់ពៀបគេមកជីវិតសុកគេគេទម្លាប់ប្រាប់យើងថាកូនមានអីគិតណាណូតវាកូនណូតវាអញ្ចឹងថ្ងៃនេះយើងធ្វើអីធ្វើអីមិនតែយើងនៅឃើញអូស្អែកត្រូវទៅផ្សារអូស្អែកក៏យកនេះឲ្យអ្នកនេះអូស្អែកបំពេញអានេះឲ្យហើយអូស្អែកកុំភ្លេចណាសាវជានេះឲ្យអ្នកនេះអូស្អែកកុំភ្លេចធ្វើអានេះឲ្យគេហើយបបណូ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 យប់ហ្នឹងយើងតែមើលយើងធ្វើអូអបោះនេះស្អែកធ្វើបានធ្វើស្អែកឡើងយកយកណូតមកធ្វើអញ្ចឹងក្នុងមួយថ្ងៃហ្នឹងណូតយើងជិត50ណូតព្រលឹមឡើងយើងធ្វើយ៉ាងអស់យ៉ាងហោចក៏99%ណាមួយថ្ងៃទៀតយើងណូតទៀតណូតទៀតអញ្ចឹងមួយខែយើងមានរាប់ពាន់ណូតចំណុចដែលយើងត្រូវធ្វើយើងភ្លេចខ្លួនមួយឆ្នាំមានរាប់ម៉ឺនណូតរាប់ម៉ឺនចំណុចដែលយើងបានធ្វើហើយចុះមួយឆ្នាំប្រមាណលានចំណុចដែលយើងបានធ្វើចុះមក10ឆ្នាំយើងនេះប្រមាណស្កោតចំណុចដែលយើងបានធ្វើដល់ពេលយើងគិតទៅមានន័យថាក្នុងជីវិតយើងបានធ្វើបានរៀនបានដឹងបានឆ្លងកាត់បានសាវជ្រាវរាប់លានអញ្ចឹងអាចំណេះយើងគួរក្បាលយើងសាវជ្រាវយើងវាមហាសែនលូតលាស់ចឹងបាននៅស្រុកគេខ្លះតែ8 10ចេញមកដូចម្ចាស់ចាស់ហើយយើងចប់ទៅ4ឆ្នាំតែ22ដឹកនាំក្រុមហ៊ុនមកធ្វើតកាយយើងបានធ្វើយើងកក់ក្ដៅត្រូគេដោយសារគេកាត់ណូតគេធ្វើកាត់ណូតគេធ្វើហើយគេអត់ដែរម្លងទេដល់ពេលចឹងចំណេះគេកើនកើនកើនអាក្បួនគេធ្វើយល់យល់យល់អាគេចេះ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 ដល់ពេលចឹងមកគេពោពេញទលំទលាយចឹងបើកូនខ្លះនៅស្រុកខ្មែរមួយចំនួនគាត់នឹកឃើញអូខេនឹកឃើញអូខេតែស្អែកឡើងអត់បានគិតដល់ពេលធ្វើអត់ចាំអស់អញ្ចឹងយូរយូរទៅមួយឆ្នាំមានប៉ុណ្ណឹង10ឆ្នាំប៉ុណ្ណឹង20ឆ្នាំប៉ុណ្ណឹងដល់ពេលយើអាណូតគឺបានប្រហែល100ណូតដល់ពេលការធ្វើធ្វើបានប្រហែល100ក្នុងមួយជីវិតហើយគេធ្វើបានរាប់ billion ណូតអញ្ចឹងការចេះរបស់គេ billion ដងអញ្ចឹងគេឲ្យកាត់ណូតហើយបើកាត់ណូតជួយអីមានយើងចង់គិតលែងគិតហើយបើយើងមុនជោគគេយើងចេះគិតនេះគេយើង write down តែយើង write down យើងកាត់ down ស្លាស់គូក្បាលយើងលែងគិតដែរធ្វើយើងគិតស្រួលដល់ពេលដេកលក់ដូចអស់ស្ងប់អារម្មណ៍ស្រួលដេកលក់ឡើងទៅជាអញ្ចឹងមុននឹងកេងយើងគិតអីមួយអាគិតហ្នឹងដោយថាយើងមានពេញវិលជុំវិញយើងស្មុគស្មាញប៉ុន្តែបើរងថ្ងៃយើងរៀងកត់កត់ណាអាអ្វីក្នុងខួរក្បាលយើងគិតហ្នឹងវាស្ទើរតែអស់ហើយអាចងល់វាស្ទើរតែអស់អាដបងវាច្រើនយើងកត់ចង់តន់ទៀតហើយមានអារម្មណ៍អូយលោកឯលោកមកច្រើនម្លឹងម្លឹងការខ្ញុំធ្វើអស់ទៅបើខ្ញុំអត់ដែរគិតអត់ដែរសរសេរវាងងុំទេតែពេលឥឡូវខ្ញុំគិតទៅវាច្រើនភៀមកាត់ទៅហើយធ្វើតាមមួយតាមហេតុផលផ្លេកខ្លួនអាច្រើននឹងអាស្មុកស្មាញនឹងគិតចេះអស់ហ្នឹងវានឹងអស់តិចដងតិចដងតិចដងមួយថ្ងៃហ្នឹង10000ស្អែកឡើងយើងធ្វើសល់90000ស្អែកឡើងយើងធ្វើសល់80000នាំយើងភ្លេចខ្លួនសល់1000ទេអញ្ចឹងណាតិចឡើងតិចឡើងតិចឡើងដល់ពេលរងថ្ងៃសល់14ដល់ហ្នឹងអញ្ចឹងជីវិតយើងហាក់បីដូចជាមិនស្មុកស្មាញមិនច្រើនហើយអ្វីយើង accomplish ធ្វើហើយ my goodness រាប់លានអញ្ចឹងអាគេអត់ដែរធ្វើសោះយើងធ្វើរាប់លានណាយើងមានយើងឆ្លងកាត់រឿងរាប់លានដងដោះស្រាយរាប់លានដងបានអានសាវជារាប់លានដងបានទៅជួបបកគោនេះបកគោដោះស្រាយនេះឲ្យគេរាប់លានដងមិនយឺតរាប់លានដងមិនខ្វះរាប់លានដងហើយមិនមានបញ្ហារាប់លានដងពិចារណាមើលថាជោគជ័យប៉ុណ្ណាហើយគួរក្បាលយើងអត់ស្មុគស្មាញរាប់លាននាទីអញ្ចឹង make note ហើយក្នុងទូរស័ព្ទយើងមានអញ្ចឹងមួយខែខ្ញុំមិនតិចទេ note ណាមួយខែនេះ note នេះអូខេនេះក្នុងក្នុងនេះណូតនេះពណ៌លឿងនេះគេពណ៌លឿងនេះគេណូតអញ្ចឹងវាយលេខ1លេខ2លេខ3ចេះវាយមកណូតចេះធ្លាក់មកហើយយើងចេះវាយបន្តពីលើមកហើយយើងមើលតាថ្ងៃធ្វើអីភ្លេចខ្លួនមួយខែនេះជួនកាលយើងមាន3 400ចំណុចដែលត្រូវធ្វើជួនកាលទៅមានរាប់មិនអស់ទេចិត្ត2 3ទំព័រត្រូវធ្វើប៉ុន្តែខ្ញុំមើលទៅខ្ញុំធ្វើឲ្យអស់ហើយអញ្ចឹងអាកង្វល់របស់ខ្ញុំអត់មានទេហើយខ្ញុំអត់មានអ្វីថាទៅហ្នឹងរហូតមិនឃើញដេកមនុស្សសោះវាភ្លេចរហូតមិនឃើញថាអីគេអាហ្នឹងដល់ពេលយើងនឹកមិនឃើញយើងមានអារម្មណ៍ទឹះ stress ហ្នឹងហើយដល់យូរទៅអា stress យើងអត់មានទេបញ្ហាវាខ្លាំងចំណុចហ្នឹងឯងហើយបញ្ហាហ្នឹងយើងអាចដោះស្រាយបានម្ដងមួយហើយបើយើងដោះស្រាយម្ដងមួយភាគច្រើនគឺយើងដូចខ្ញុំថាអញ្ចឹងទី1កដសាកត់ចេញមកទី2ដសាកុំឲ្យយកវាទាំងអស់មកដាក់ច្បុកពេញពេញវាស្មុគស្មាញយើងដកម្ដងមួយយើងរកស្រែម្ដងមួយហើយគិតថាខ្លួនយើងជាមនុស្សមិនមែនមនុស្សអស្ចារ្យទេយើងមិនអាច take care បានទាំងអស់យើងមិនអាចរកស្រែមិនអស់ទេអ
អ្វីយើងដោះស្រាយបានយើងដោះស្រាយអ្វីណាជាសំខាន់អ្វីណាជាមិនសំខាន់អ្វីណាគេចាំបាច់អ្វីណាក៏មិនចាំបាច់អញ្ចឹងណាអញ្ចឹងយើងដោះស្រាយតាមកលៈទេសៈហើយតាមភាពសំខាន់របស់វាអញ្ចឹងការគិតនៅណាក៏គិតដែរប៉ុន្តែបើយើងដោះធ្វើច្រើនដោះស្រាយច្រើនអាការគិតយើងក៏តិចដែរអញ្ចឹងសំខាន់គឺយើងអត់ធ្វើយើង procrastinate យើងទុកចោលហើយតែទុកចោលគឺយើងចាប់ផ្ដើមខ្ជិលហើយចាប់ផ្ដើមខ្ជិលចាប់ផ្ដើមជន់ហើយជន់ចាប់ផ្ដើមច្រើនច្រើនចាប់ផ្ដើមស្មុគស្មាញទៅបំគិតចាប់ផ្ដើមភ័យតែភ័យយូរយូរទៅបរំយូរយូរទៅទៅដល់ panic panic មកស្លន់ស្លោស្លន់ស្លោធ្វើឲ្យលែងចេញបណ្ដោយហើយចាប់ផ្ដើមទៅជាបោះបង់ចោលប្រឡែងចោលលែងធ្វើបើរៀនចឹងរៀនរៀនដល់ពេលយើងចេះតែខ្ជិលយើងចេះតែបញ្ញាដល់ពេលដល់ពេលយើងធ្វើធ្វើអត់ចេញធ្វើអត់ចេញចិត្តដល់ថ្ងៃចិត្តដល់ថ្ងៃយើងបរំបរំបរំដល់ពេលដល់ដល់មែនហើយភ័យភ័យសុំសញ្ញាតែលក្ខណៈនឹងចោលអញ្ចឹងគឺអញ្ចឹងឯងទម្លាប់ហ្នឹងអញ្ចឹងគេមិនឲ្យយើងធ្វើអីពជាគេមិនឲ្យធ្វើអីយើងចាំដល់ថ្ងៃទឹកដល់ច្រមុះបានធ្វើគេឲ្យធ្វើតិចតិចតិចជាប្រចាំរាល់ថ្ងៃទៅសេកត់ត្រាជារាល់ថ្ងៃដោះស្រាយបញ្ហាជារាល់ថ្ងៃហើយបើធ្វើមិនចេញទេដើរសួរគេយោបល់គេសួររៀមច្បងឬក៏ប្រឹក្សាយោបល់ពីណាមួយក្នុងជីវិតយើងមួយមួយត្រូវមានអ្នកគេហៅថា mentor មនុស្ស mentor គឺមនុស្សចាស់ទុំដែលផ្ដល់មតិយោបល់ស្ដាប់យើងឬក៏មនុស្សដែលថាចេះដឹងផ្ដល់អនុសាសន៍ផ្ដល់ counseling ប៉ុន្តែមិនចង់យកផលប្រយោជន៍ហើយក៏មិនចង់មនុស្សដែរហើយក៏មិននិយាយដើមទៀតអនអ្នកតៃដែរអ្នកខ្លះជួយយើងហើយមោទនភាពដើរប្រាប់គេអាហ្នឹងមិនមែន role model ក៏មិនមែន mentor ដែរយើងចង់បានជាងគេគឺ confidant confidant គឺមកពីពាក្យ confident តែអាចចង់គាត់ ant អាហ្នឹង confidant មនុស្សដែលយើងទុកចិត្តបានហើយប្រាប់រឿងយើងអស់យំលើស្មាថ្ងៃស្អែកឡើងគឺមិនហែកទូងឲ្យក្អែកស៊ីរបស់យើងទេអញ្ចឹងណាមនុស្សយើងទុកចិត្តមនុស្សមួយមួយថាជាមាន confidant ហ្នឹងម្នាក់នៅក្នុងខ្លួនយើងដែលយើងទុកចិត្តបានដែលរឿងនឹងពឹងបានដែលយើងសួយបល់បានហើយដែលយើងមិនព្រួយបារម្ភថាគាត់នឹងវាយប្រហារយើងទេអញ្ចឹងណាបាទគឺស្និទ្ធជាងមិត្តភក្តិទៅទៀត